សម្រាប់ខ្ញុំគឺខ្ញុំអត់មានថ្នាំងថ្នាក់ជាមួយនឹងការដែលគេរៀបចំកម្មវិធីសង្ក្រាន្តស្របពេលស្ថានភាពបែបនេះទេ។ ខ្ញុំឃើញប្អូនគាត់បានលើកឡើងហ្នឹងដល់អាចំណុចដែលថាមិនថ្នាំងថ្នាក់ហ្នឹងគឺស្ដាប់ទៅគាត់រៀងស្ទាក់ស្ទើរបន្តិចដែរគឺបានន័យថាមនសិការរបស់គាត់បានរំលឹកគាត់ថានិយាយកន្លែងហ្នឹងគឺអត់ត្រូវបងប្អូនស្ដាប់ម្ដងទៀតមើល។ សម្រាប់ខ្ញុំគឺខ្ញុំអត់មានថ្នាំងថ្នាក់ជាមួយនឹងការដែលគេរៀបចំកម្មវិធីសង្ក្រាន្តស្របពេល ណែ ស្ថានភាពបែបនេះទេ។ ណែបងប្អូនឃើញទេ? អញ្ចឹងខ្ញុំចង់ឲ្យបងប្អូន គឺបានន័យថាគាត់មានការថ្នាំងថ្នាក់ក៏ប៉ុន្តែអឺគាត់ត្រូវតែបង្ខំចិត្តនិយាយដើម្បីអឺគ្រប់គ្រងរដ្ឋាភិបាលគ្រប់គ្រងវិធានការរបស់រដ្ឋាភិបាលនៅក្នុងការបង្វែរស្ថានភាពហ្នឹងអឺដើម្បីនឹងបន្លប់ប្រជាពលរដ្ឋឲ្យងាកចេញអំពីភាពចលាចលចំពោះរឿងអយុត្តិធម៌រឿងដែលរដ្ឋាភិបាលខ្វះទំនួលខុសត្រូវហ្នឹង។ យើងដឹងហើយថានៅបាំងតែប្រហែលថ្ងៃទៀតគឺចូលកម្មវិធីចូលឆ្នាំប្រពៃណីជាតិដែរប៉ុន្តែហេតុអ្វីបានជាសៀមវាមិនយោគយល់? អូនថាមិនក៏ជិតដល់ចូលឆ្នាំហើយមិនក៏សៀមមិនយោគយល់ហើយសៀមហើយនឹងខ្មែរក៏ឯងចូលឆ្នាំថ្ងៃតែមួយទៅអីចុះសៀមមិនក៏មិនយោគយល់ហើយយើងនេះគិតតែពីរឿងចូលឆ្នាំហើយចុះសៀមមិនក៏មិនគិតពីចូលឆ្នាំផងគិតតែពីឆ្លៀនពៀនអញ្ចឹង។ បានន័យថាវាអត់ឲ្យយើងសប្បាយទេស្របពេលដែលកម្មវិធីប្រពៃណីចូលឆ្នាំជាតិរបស់យើងហើយវាក៏ធ្វើនៅក្នុងថ្ងៃដូចជាយើងដែរ។ ណគេធ្វើដូចថ្ងៃយើងដែរហេតុអីក៏គេទុកម្ដុំដើម្បីឆ្លៀនពៀនយើងសិនពីព្រោះគេគិតថាថ្ងៃចូលឆ្នាំហ្នឹងវាអត់ចាំបាច់ណាថៃគេគិតត្រូវគេអត់ខ្វល់ទេរឿងចូលឆ្នាំគេទុកម្លាយសិនណាបើសិនជាអឺបាត់លុបបំបត្តិចូលឆ្នាំឲ្យបានដីគេសុខចិត្តលុបបំបត្តិចូលឆ្នាំចោលហើយឬក៏គេពង្រួមឲ្យតូចឲ្យសាមញ្ញធ្វើយ៉ាងណាឲ្យបានចំណេញឲ្យបានទឹកដីណាអាហ្នឹងគឺគេធ្វើហើយ។ វាចង់ឲ្យយើងផ្ដោតទៅរឿងដែលវាកំពុងតែទន្ទ្រានយកដីយើងស្របពេលដែលវាកំពុងតែរៀបចំកម្មវិធីសង្ក្រាន្តរបស់វាឲ្យមានលក្ខណៈជាអន្តរជាតិ។ តាមពិតគេធ្វើប្រប៉ុណ្្នឹងឲ្យគួរតែយើងភ្ញាក់ខ្លួនណាណាគេធ្វើប្រប៉ុណ្្នឹងគួរឲ្យយើងភ្ញាក់ខ្លួនឯងគេចង់ឲ្យយើងនឹងងាកមកគិតពីទឹកដីជាជាងការរាំសបាយគឺគេផ្ញើសារមួយទៅឲ្យខ្មែរណាគេថាម៉េចណែឯងនៅរាំសបាយទៀតទេមើលអញយកដីឲ្យណានៃមើលហ៎ហើយដល់យកទៅនៅតែរាំសបាយអញ្ចឹងគេយកគេយកមិនមែនតែនទៅគេចង់បញ្ញាក់យើងតើណាគេចង់ទាញឲ្យខ្មែរនឹងភ្ញាក់រលឹកដែរតើប៉ុន្តែយើងវាអត់ភ្ញាក់រលឹកហើយមានមនុស្សធន់ដូចជាប្អូននេះដែលខិតខំប្រម៉ូទខិតខំការពាររដ្ឋាភិបាលដែលបំពុលពលរដ្ឋខ្លួនឯងនេះគឺជាមនុស្សដែលកំពុងតែចូលរួមចំណែកនៅក្នុងការធ្វើឲ្យបាត់បង់ទឹកដីចូលរួមចំណែកក្នុងការពង្វក់ឲ្យប្រជាពលរដ្ឋភ្លេចខ្លួន។ ការដែលយើងរៀបចំកម្មវិធីសង្ក្រាន្តនេះក៏វាជាការរួមចំណែកឲ្យបងប្អូនយើងនៅក្នុងស្រុកមានការផ្លាស់ប្ដូរទំនិញគ្នាការលក់ដូរបង្កើតមុខរបរឲ្យបងប្អូនយើងធ្វើឲ្យសេដ្ឋកិច្ចរបស់យើងវិលណា។ សេដ្ឋកិច្ចវិលអីអាអូនអើយសេដ្ឋកិច្ចវិលអីកម្មវិធីផឹកតស្រាបៀហ្នឹងមានសេដ្ឋកិច្ចអីវិលណាផឹកតស្រាបៀទេប្អូនដាក់ទៅនាំគ្នាដឹងអារម្មណ៍លេងសប្បាយឲ្យវាយគ្នាអឺប្អូនបើមិនជឿទេចាំមើលអត់មែនប្អូនមិនជឿទេប្អូនជឿហើយអ្វីដែលខ្ញុំនិយាយហ្នឹងគឺវាត្រូវជាងប្អូនហើយណាប្អូនដឹង។ មិនបានន័យថានៅពេលដែលគេកំពុងតែឆ្លៀនពៀនយើងយើងត្រូវតែដេកការទុក24ម៉ោងលើ2ម៉ោងអស់ទឹកចិត្តបាក់ទឹកចិត្តអត់ហ៊ានលែងចេញរកស៊ីលែងធ្វើអាជីវកម្មលែង អាការហ្នឹងដើម្បីផ្លាស់ប្ដូរគេមិនធ្វើអញ្ចឹងទេបងអូនការផ្លាស់ប្ដូរគឺថាបើសិនជាសត្រូវមកឆ្លៀនពៀនគឺយើងនាំគ្នាឈឺចិត្តយើងទុកអាការសម័យនឹងមកឡែកយើងនាំគ្នាគក់ទ្រូងទៅហូរយំខ្លួនឯងមើលប្រាប់ថាយើងឈឺចិត្តណាស់យើងមិនអាចសบายបានទេយើងត្រូវតែនាំគ្នារួមកម្លាំងគ្នាដើម្បីការពារជាតិរបស់យើងណាហើយរដ្ឋាភិបាលក៏អញ្ចឹងដែរយើងសบายមិនកើតទេយើងត្រូវតែការពារជាតិរបស់យើងត្រូវតែពង្រឹងប្រមូលយុវជនដើម្បីធ្វើជាកងទ័ពវឹកហាត់ធ្វើយ៉ាងណាឲ្យបានខ្លាំងក្លាអានឹងបានទៅរួចបងអូនអានឹងបានទៅរួចណាមិនមែននាំគ្នាស៊ីផឹកសបាយដើម្បីបំភ្លេចទុកទេបងអូននិយាយនឹងអត់ត្រូវទេអត់ត្រូវសំបីតែបន្តិចបងអូនអត់ត្រូវទេ។ យើងធ្វើចំនួនអាហ្នឹងគឺស្មើនឹងការជន់សេដ្ឋកិច្ចជាតិយើងឲ្យមានភាពដុនដាប។ វាអត់មានចម្រើនសេដ្ឋកិច្ចអីទេពិធីចូលឆ្នាំហ្នឹងគឺស៊ីផឹកសបាយនាំគ្នាបំពុលខួរក្បាលទេនាំគ្នាពង្វក់ខួរក្បាលខ្លួនឯងទេគ្រាន់តែចូលឆ្នាំខានធ្វើការបាត់ខានធ្វើការធ្វើមិនចម្រើនសេដ្ឋកិច្ចបងណាចូលឆ្នាំទៅធ្វើការមិនទៅអង្គុយផឹកហ្នឹងអស់មួយថ្ងៃវាស់ល្ងាចមួយថ្ងៃវាស់ល្ងាចបើនៅស្រុកកូរ៉េវិញគេធ្វើការ មួយថ្ងៃគេបានអឺគេបាន100ដុល្លារមួយថ្ងៃ8ម៉ោងគេបាន100ដុល្លារខ្លះ200ដុល្លារផងអញ្ចឹងគុណនឹងគ្នាប្រហែលខ្មែរយើង7 10លានអ្នកឃើញប្រហែលហើយបងអូនគិតមើលហ៎បើយើងទៅនាំនេះអង្គុយស៊ីផឹកហ្នឹងអាហ្នឹងឬបង្កើនសេដ្ឋកិច្ចនោះអត់បង្កើនទេបងអូនអត់ទេ ស្របពេលដែលយើងឈឺចាប់ប៉ុន្តែយើងក៏មិនបោះបង់នៅការប្រឹងប្រែងតស៊ូរបស់យើងដែរហើយយើងក៏មិនត្រូវបង្ហាញការឈឺចាប់ទាំងអស់នោះឲ្យសត្រូវវាបានចិត្តនោះដែរ ពេលដែលគេមើលឃើញយើងរំអញ្ចឹងគេថាយើងឈួតទេគេថាយើងភ្លើគេថាអើអាហ្នឹងជាឱកាសល្អហើយធ្វើម៉េចទេពួកហ្នឹងវាទប់មិនបានទេទោះបីជាយកយ៉ាងណាក៏នៅវានៅតែមិនភ្លេចរំដែរអញ្ចឹងទេគេឆ្លៀតយកពេលហ្នឹងពេលហ្នឹងគឺជាពេលដែលគេឆ្លៀតមកយកទឹកដីពីព្រោះគេដឹងថាខ្មែរកម្លាំងជាតិកម្លាំងការពារទឹកដីហ្នឹងវាអត់ឈ្នះកម្លាំងរំទេអញ្ចឹងណាអឺហើយមានធំនុធនដូចអូនឯងហ្នឹងហើយដែលជាអ្នកជួយលើកទឹកចិត្តឲ្យរំទៅរំទៅកុំខ្វល់ពីដីហ្នឹង នៅក្រៅប្រទេសក៏ដូចគ្នាតំបន់ខ្លះដូចនៅជប៉ុននៅកូរ៉េក៏គេមានរៀបចំកម្មវិធីសង្ក្រាន្តដែរ នៅកូរ៉េក៏ដោយនៅជប៉ុនក៏ដោយបងអូនបើសិនជាកម្មវិធីប្រពៃណីណាណាដែលធ្វើឲ្យជាតិអន់ថយគេលុបចេញហើយហើយគេគេលើកចោលហ្មងឥឡូវបងអូនមើលនៅអ៊ីតេវ៉ុននៅកូរ៉េគេធ្វើពិធី Halloween គេធ្វើពិធីអីគេមានរាល់ឆ្នាំប៉ុន្តែមានឆ្នាំមុនណវាធ្វើឲ្យគ្រោះថ្នាក់ណាប្រជាពលរដ្ឋជាច្រើនស្លាប់គេបិទអានឹងចោលហ្មងបងអូនគេបិទចោលហ្មងហើយខ្ញុំជឿជាក់ច្បាស់ណាស់មិនថាកម្មវិធីអីកម្មវិធីជាតិក៏ដោយបើហ៊ានទៅដល់គ្រោះថ្នាក់ទៅដល់អាយុជីវិតប្រជាពលរដ្ឋច្រើនគឺគេបិទចោលណាហើយបើសិនជាកម្មវិធីហ្នឹងធ្វើឲ្យបាត់ដីគេលុបចោលហ្មងបងអូនគេលុបចោលហ្មងបងអូនមិននៅជប៉ុនតែបងអូនមកបំរើគណៈបកប្រជាជនទេបងអូនមិនមែនមកមកមើលគេទេពីព្រោះបងអូនអឺមិនមែនជាអ្នកចង់ផ្លាស់ប្ដូរពិតប្រាកដអ្នកផ្លាស់ប្ដូរពិតប្រាកដគេមើលថាអ្វីដែលចម្រើនគេចាំអាហ្នឹងទុកតែបងអូនអត់ទេបងអូនមកដើម្បីស្រែកយកប្រជាប្រិយភាព ជាការសំណូមពរហើយក៏ជាការលើកឡើងរបស់នាយករដ្ឋមន្ត្រីដូចគ្នាក៏បានបញ្ជាក់ឲ្យថាឆ្នាំនេះគឺយើងបង្ហាញជាលក្ខណៈប្រពៃណីវប្បធម៌លេងល្បែងប្រជាប្រិយរបស់ខ្មែរ ធ្វើអត់បានទេឥឡូវខ្ញុំស្ដាប់ប៉ុណ្ណៃប៉ុណ្ណឹងក៏បានដែរឈប់ស្ដាប់ទៀតហើយពីព្រោះអីដឹងតែកុហកហើយចូលឆ្នាំគឺត្រូវថាគេគេឱកាសដើម្បីឲ្យក្រុមហ៊ុនស្រាបៀររលុយហើយហើយក្រុមហ៊ុនហ្នឹងក៏គេឧបត្ថម្ភរដ្ឋាភិបាលហ្នឹងមិនតិចដែរដូច្នេះកុំជឿកម្មវិធីស្អីទេធ្វើដើម្បីតែសបាយពង្វក់ប្រជាពលរដ្ឋបង្វែរស្ថានភាពទេប្អូនអ្វីដែលធ្វើនឹងបង្ហាញលុំលុំតិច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 ក៏ប៉ុន្តែកុំភ្លេចថាវាជាអកលៈទេសៈដែលមិនសមប្រកបឲ្យធ្វើនឹងបច្ចេកទិសហើយប្រទេសលើពិភពលោកប្រទេសដែលគេឆ្លាតអ្នកដឹកនាំឆ្លាតគេអត់ដែលធ្វើរបៀបល្ងឹតល្ងងចឹងទេ